អញ្ចឹងបងប្អូនដឹងថាយើងរស់នៅស្រុកអាមេរិកមានចំណាយច្រើនផ្ទះឡាន insurance និយាយរួមច្រើនហ្មងណាសួស្តីបងប្អូនអ្នកគ្នាសុខសប្បាយជាទេបាទអញ្ចឹងនៅក្នុងវីដេអូនេះប្រហែលជារបស់ខ្ញុំគាត់មកធ្វើគេហៅថាសាច់គោទឹកប្រហុកបងប្អូនបាទដោយសារយើងប្រើសាច់គោបងប្អូនបាទចំណែកនេះគឺគ្រឿងក្រៅទឹកប្រហុកហ្នឹងបាទហើយយើងក៏មានដូចជាបន្លែមកកញ្ឆែងនេះដែរបងប្អូនបាទអញ្ចឹងជាដំបូងអូនយើងចាប់ដើមធ្វើអីគេមុនទេដំបូងយើងចាប់ដើមលាយទឹកប្រហុកយើងហ្នឹងហើយទឹកប្រហុកនេះដែរគឺខ្ញុំធ្លាប់ធ្វើញ៉ាំនៅស្រុកខ្មែរខ្ញុំនឹងថាបងប្អូនធ្លាប់ញ៉ាំអត់ទេហើយណាមួយថ្ងៃនេះយើងមានសាច់គោខ្ញុំរើសប្រភេទនេះហើយយើងក៏មានពោះគោដែរគេហៅពោះ100សតបឯ something like that ខ្ញុំអត់សូវស្គាល់ច្បាស់ទេរឿងគ្រឿងក្នុងគោអូខេឥឡូវយើងចាប់ដើមមកលាយគ្រឿងទឹកប្រហុកយើងដំបូងខ្ញុំដាក់ប្រហុកប្រហុកនេះខ្ញុំច្រាមហើយឯងខ្ញុំដាក់មួយសភាបាយទៅបន្ទាប់មកខ្ញុំដាក់ជាមួយនឹងទឹកដោះគោខាប់ខ្ញុំដាក់ចំនួនមួយសភាសិនគេទៅយើងធ្វើតាមរសជាតិយើងចូលចិត្តបន្ទាប់មកខ្ញុំដាក់ជាមួយនឹងទឹកក្តៅដាក់មកល្មមសិនទៅហើយយើងធ្វើការកោច្របល់វាមកឲ្យប្រហុកយើងហ្នឹងវាល្ងាយសិនណាអីអូនស្ករសមកពីទឹកដោះគោមកខ្ញុំដាក់ទៅវានៅរៀងប្រៃដែរអញ្ចឹងខ្ញុំបន្ថែមជាមួយស្ករសបន្តិចបន្ទាប់មកខ្ញុំដាក់ជាមួយនឹងប៊ីចេងខ្ទឹមឆ្មាអញ្ចឹងពោះគោទឹកប្រហុកឬសាច់គោទឹកប្រហុកអីហ្នឹងបងប្អូនបាទអ្វីដែលសំខាន់ជាងគេគឺទឹកជ្រលក់ហ្នឹងឯងត្រូវហើយបងប្អូនបាទបន្លែប្លុកគឺមានដូចតែគ្នាទូទៅអីចឹងបាទចំណែកឯសាច់វិញតាមបងប្អូនចូលចិត្តអ្នកខ្លះទៅគាត់ចូលចិត្តសាច់គោអ្នកខ្លះទៅគាត់ចូលចិត្តគ្រឿងក្នុងឬមួយអីចឹងបាទយើងភ្លក់រសជាតិទៅតាមយើងចូលចិត្តទៅយើទៅខ្ញុំមកដល់អាមេរិកនេះខ្ញុំឃើញបងប្អូនគាត់ធ្វើទឹកប្រហុកខុសពីខ្ញុំនៅស្រុកខ្មែរគាត់ធ្វើរបៀបដូចមិនមានធ្របសួយមានជីមានអីហ្មងណាអូបាទតាមដូចគេធ្វើញ៉ាំរបៀប steak ខុសពីស្រុកខ្មែរយើងបងប្អូនបាទគាត់ធ្វើខុសពីយើងបាទអ្នកដែលរស់នៅស្រុកគេភាគច្រើនគាត់ដឹងច្បាស់បាទចំណែកឯបងប្អូនដែលគាត់រស់នៅស្រុកខ្មែរគាត់គាត់ជាឆ្ងល់ហើយបាទដូចយើងគាត់ដាក់ជីដាក់ធ្រាប់សួយបុកទៅឬមួយក៏ហាន់ឬមួយអីចឹងបងប្អូនបាទហើយគាត់ធ្វើរឿងគោកគោកបងប្អូនបាទហ្នឹងហើយកាលពេលខ្ញុំមកដល់មួយដបងគេថាអូមកញ៉ាំសាច់គោអូស្តេកទឹកប្រហុកដល់ពេលខ្ញុំញ៉ាំទៅខ្ញុំសួរគេណាថាទឹកប្រហុកខ្ញុំស្មាតតែមានគ្រឿងក្រៅចឹងគេថាទឹកប្រហុកក្នុងទូដល់ពេលខ្ញុំយកមកខ្ញុំទៅរកថាណាណាគេថានេះទឹកប្រហុកដល់ពេលខ្ញុំមកអូអូហ្នឹងទឹកប្រហុកឯងប៉ុន្តែដល់ពេលខ្ញុំញ៉ាំទៅរសជាតិឆ្ងាញ់មួយបែបប្លែកប្លែកតែបើសួរខ្ញុំថាចេះធ្វើអាក្បួនហ្នឹងឯងខ្ញុំអត់ចេះធ្វើទេបាទពួកគាត់អ្នកខ្លះគាត់ប្រកែធ្វើបាទចាជាពិសេសបងប្អូនដែលដូចគាត់ប្រកែធ្វើគ្រឿងខ្លែមគ្រឿងខ្លែមបងប្អូនដែលចូលចិត្តគ្រឿងខ្លែមប្រកបតែដឹងច្បាស់ហ្មងបាទទឹកប្រហុកមួយហ្នឹងអូស្គាល់ហើយដឹងហើយបាទរសជាតិហ្នឹងបាទតែចំណែកទឹកប្រហុកមួយនេះគឺជារសជាតិរបស់បងប្អូនអ្នកនៅខាងស្រុកខ្មែរយើងបាទខ្ទឹមសហើយនឹងគល់ក្រៃហើយយើងច្របល់ទឹកមកហើយម្ទេសខ្ញុំអត់តន់ដែរតែពេលយើងរៀបញ៉ាំចាំយើងដាក់ជាមួយនឹងសណ្តែកដីហើយបើយើងស្ទើអីថែមទៀតចាំយើងបន្ថែមគ្រឿងឆ្មាឬក៏គ្រឿងអីផ្សេងទៀតមកសម្រាប់ខ្ញុំប៉ុណ្្នឹងគឺល្មមអូខេបាទអញ្ចឹងការលាយគ្រឿងហ្នឹងគឺតែប៉ុណ្្នឹងហើយបងប្អូនមកបងប្អូនភ្លក់ទៅតាមរសជាតិទៅការទៅតាមចំណងចំណូលចិត្តរៀងៗខ្លួនបងប្អូនខ្លះទៅគាត់ចូលចិត្តផ្អែមខ្លាំងទៅបងប្អូនខ្លះទៅគាត់ចូលចិត្តហឹរខ្លាំងឬជូរខ្លាំងអីចឹងណាបងប្អូនបាទអញ្ចឹងយើងថែមថយទៅតាមរសជាតិរៀងៗខ្លួនបាទឥឡូវវិធីខ្ញុំធ្វើឲ្យពោះគោយើងក៏មកវាមានក្លិនណាដំបូងខ្ញុំប្រាប់វាមកប៉ងបងប្អូនចង់ប្រាប់វាជាម៉ាក់អីក៏បានដែរបងប្អូនហើយយើងដាក់ត្រាំវាជាមួយនឹង
ពោះគោឬក៏គ្រឿងក្នុងពោះធ្វើបែបនេះធ្វើឲ្យក្លិនពោះគោយើងហ្នឹងក៏មកវាមានក្លិនណាយើងត្រាំវាទុកចោលប្រហែលជា10នាទីអីទៅ Này, sạch cô ní bông bông dọa sạch cô là ó bông bông cứ thà vì riêng phôi chân nhá là về dương chiên tới vô mình nhằm đặc biệt một chân cứ thà chân nhá bông bông ọt sạch tờ Lời nó cứ tha anh nó cứ hai mà rồi giờ top ôn này ba hai cứ tha phơi vậy bông ôn mà vậy đúng không mình cầm áo phơi pe bông ôn mà phơi cái câu mình chăn mình phơi câu mình chăn này lụa mặt sân mà bông ôn hai cái kia nắng mà rồi giờ top tới ớt bông ôn là chui cầm bàn tập phòng phơi vậy chăn nhỉ áo phơi pe có áo sweat pe đây bạn là bông nhem phơi pe ở vị ớt chăn đây nè ấy bạn pan pan năng hết ngang vậy tới vậy thì nhôm ngao nó nhôm thọt và hành bông bồn đá chấm mấy bông bồn đắng ấy nhôm ngao nhôm thèm chấm muối nương bia bộ ấy cầm áo viết thông khăn nữa nhôm thèm bia chẳng tới đọc tì chẳng lắm này bây giờ nhôm ngao nhôm đặt chấm muối nương sọc khỏi sỏi còn là khởi dương thôi mà đa nữa Thế nó ngất bông phôn bà Mà chân chậm này sẽ sạch cô với những bông phôn đang sạp với thà Phải dễ bọc những vật trôi chất Vì cho anh này phim tiếm cứ dừng ở toàn hàn này bông phôn bà Tục ở từ trẻ anh tì Vì từ trẻ tức vì bông phôn hàn nó Thì là mình hồ chim này bông phôn bà chân cứ rủi rõ hai bông bông bà chân là ta chơi bông bông nọc nia bà nọc bì xa sạch cô tập bà học rồi gặp cô tập bà học mới cầm cô ra nhâm bà Ấy ní cứ mệt tế bò dương sọ sọ nó bông bông bà Nhưng chất thêm sạch tầm tí á sạch tầm xâm tốt tầm sọ Tạo mà nì à vậy đã ọt ọt bàn Ồ Sko khuọc bông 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 có khóc kẹt dưới nhau Mình ạ khiêu, mình ạ có hòm ạ khiêu nó ạ thật thì cháy nóng ôm ôm bà Sa ấy Hay nóng ấy kê tiết Nhi sẽ đại đầy Ôi chà Nóng máu, nóng ấy tất chủ bọc nhóm Ok, tình nóng ạ bông ôm bà Wow, look so good Ta chân bông ôm nóc nha bà nó làm pizza À ha, bê lên nghịch mới công cố ra nhóm bà Ngày nâng cứ bà làm Steak tật bà học Bà đã biếp khmai dương Tập học là biếp nẹ sốc mai, là bông bông bà Cứ bông bông đăng ngay bà Tại sao đập nẹ đại ruộng nơi sốc kế chìm sẽ Nhưng ruộng nơi khang, bài khang Massachusetts rồi lâu vào chẳng hông bông bà Khmai dưỡng cứ bụi gọt ở sơ phở tập học bài bình tế Gọt phở tập học nó bài tiết được phẹt dưới bao nhiêu dưới chân Thuộc xùi Hãy thơ yên cổ cổ bông bông bà Cứ nhầm bây giờ nó sơ khinh cái thơ tập học này thế bông bông bà Là nhầm xong lụa steak dưỡng mùi chén bông bông Ây da, vậy mà kìa Bà, tập học bao dưỡng chứ ngành Thầy dì bọc nhưng còn luộc đạt tập đọc cô một tí, bông bốn Thầy chú bà em hơi bao dưỡng nắng mùi tập học bao dưỡng Nhưng chết là mồm Còn đấy bông bông khá là có hai rồi sẽ tốt á tại nhóm ấp cho bà hai bông bông bà bởi nhóm dạy khó xong mà phải tốt hơn bà mồm chanh bông bông mà mình phơi mình xuất nào bà nâng là mồm chẳng là tích nít được chạy dưới bà nhóm còn dễ chẳng ta còn lùa chờ cái kế đặc biệt nóng nóng bông bông liêng sầm ẹp với bốn trăm tắc hai nhưng thèm cho mỗi nước bia và hai chia đậm tì bia nó thời ra hương ma ớt bia mà ai bán ông ôn mà thèm việc đậm tì tức là bây giờ việc ớt lắm á tại bọn bông ôn như việc thiếp xén
ប្រាប់ខ្ញុំផងនេះខ្ញុំដឹងតាមគេដែរទេបាទហើយពេលយើងញ៉ាំទៅអត់មាននៅធំរសជាតិ bia ហ្នឹងឯងបងប្អូនមិនបាច់ភ័យថាខ្ញុំអត់ចេះញ៉ាំ bia ហ្នឹងឯងក្រាម bia អត់មានជាតិទេចុះអូនត្រាំវិញហើយអូនយកតលៀងទឹកវិញហ្នឹងឯងប្រយ័ត្នរបស់ខ្ញុំគាត់យកតលៀងទឹកវិញដែរបងប្អូនបាទបន្លែក្រោយទៀតបងប្អូនធំមែនណាតែខ្ចីហ្មងបងប្អូនតែបើទិញនៅផ្សារវិញតែធំប៉ុណ្្នឹងឯងរឿងស្ពួតទៅហែកទុកបានតែមួយថ្ងៃអីហ្នឹងខូចអីបងប្អូនមកក្នុងទូមួយថ្ងៃទៅពីរថ្ងៃសំខាន់គឺមានតែយ៉ងចេកម៉ូយ៉ងចេកយើងទឹកប្រហុកមានយ៉ងចេកគឺថាឈ្ងុយខ្ញុំបិទខ្ចប់មួយដែរមើលបងប្អូនបាទហាងគេដាក់មិនខ្លះអញ្ចឹងហ៎តែអីក៏បានណាយើងបន្លែយើងចូលចិត្តហឺយ៉ងចេកអូខេអាចមកដល់មកតែងាយដាក់តិចទៅបានដែរបងប្អូនដាក់សាច់ច្រើនពេកតែពីអត់អស់ចឹងហើយហូចសូត្រទឹកប្រហុកយ៉ាងម៉ៅបងប្អូនបានសំទុះហើយណាបងប្អូនដែលគាត់ចូលចិត្តញ៉ាំម្ហូបបែបហ្នឹងដែរកុំភ្លេចធ្វើញ៉ាំបងប្អូនបាទនិយាយទៅគាត់ថាបន្លែវារៀងកាពេកកបុកច្រើនបន្តិចហើយនឹងសាច់យើងតាមចិត្តនងចំណូលចិត្តបងប្អូនចូលចិត្តសាច់អីចឹងណាបាទចំណែកឯគ្រឿងដូចថាទឹកជ្រលក់វិញដូចប្រាក់យារបស់ខ្ញុំបបបង្ហាញហើយគឺធ្វើវិធីបែបហ្នឹងមកបើបងប្អូនមានវិធីផ្សេងក៏ជួយខមមិនប្រាប់ទៅឃើញលោកពុទ្ធខ្ញុំរៀនតាមបងប្អូនវិញបងប្អូនបាទងាញ់បានទឹកបានសយងចេកញ៉ាំលើកនេះបងប្អូនមកឆ្ងាញ់បងកូនខ្ញុំគាត់អត់ញ៉ាំទេគាត់កាពីរៀតហើយបាទអញ្ចឹងបានដូចពួកខ្ញុំនិយាយអញ្ចឹងកាពីពួកខ្ញុំតម្លៃទិញមកដូចថាអស់ច្រើនមែនតែញ៉ាំ2ដងទៅ3ដងបងប្អូនមក2ថ្ងៃអមងាយពីមក2ពេលឬមួយអីយ៉ាងអូនអីមងាយ2ពេលខ្ញុំ2ដងហើយកាទៀលហ្នឹងគ្រឿងក្រៅយើងទិញមកហ្នឹងយើងធ្វើបាន2លើពីសេបាទដូចតែគ្នាជាមួយស្ទេកទឹកប្រហុកអីឬមួយអីនេះដូចគ្នាបងប្អូនណាពួកខ្ញុំនេះញ៉ាំមិនអស់ទេបងប្អូនទិញវាមកគឺច្រើនច្រើនដល់ពេលយើងដាក់ញ៉ាំពួកខ្ញុំគ្រួសារតា2នាក់ទេបងប្អូនណាអញ្ចឹងនៅសល់រហូតបាទសាច់នៅក្នុងទូកកហ្នឹងសល់អានេះសល់អានោះក៏ចេះក៏ចប់បងដូចបងប្អូនដឹងស្រាប់ហើយពេលណាគ្រួសារយើងទូចពេលយើងទិញយកមកញ៉ាំទៅចេះសល់រហូតហើយតែយើងសល់នៅបាតក្រុមតែយើងអត់សើកាយឬនៅសល់យូរយូរទៅដល់ទៅពេលយូរយូរទៅខូចបាទនិយាយទៅអមយើងនៅស្រុកម្រេចភាគច្រើនតែបងប្អូនដែលគាត់មករស់នៅនេះហ៎តែបើបងប្អូនដែលគាត់ធ្លាប់រស់នៅយូរហើយដូចតាំងពីចំនួន8ជាងអីអាហ្នឹងខ្ញុំអត់ដឹងទេណាតែបើបងប្អូនដែលគាត់ទៅមករស់នៅណែបាន5ឆ្នាំ10ឆ្នាំអីហ៎ភាកច្រើនគាត់តែថាចង់ត្រឡប់ទៅនៅស្រុកខ្មែរវិញហីដូចត្រឡប់ការរស់នៅបងប្អូនដូចយើងគាត់ថាយើងមកនៅស្រុកនេះអូខេខ្ញុំទទួលស្គាល់ថាវាសម្បូរការងារធ្វើវាអីចឹងណាប៉ុន្តែបើសម្រាប់ដូចថាជីវិតជាប្រចាំថ្ងៃដូចនេះវិញខ្ញុំគិតថានៅស្រុកខ្មែរយើងវាដូចថាយើងសុបាយជាងអញ្ចឹងណាតែបើថាមកអាមេរិកជីវិតប្រឹងរលុយអាហ្នឹងត្រូវពីព្រោះនៅស្រុកខ្មែរយើងដូចបងប្អូនដឹងសារប៉ះថាម្ហូបអាហារតាមផ្លូវដូចចេះអីចំការយើងមិនបាច់ធ្វើទេទីតម៉ូតូចេញរយមិនស្គាល់កន្លែងលក់2 3 4កន្លែងបងប្អូនបាទហ៎ម៉ៃលើមបាជីម៉ូតូទេតុកតុកអ្ហាតុកតុកអីគេខកអອດឺហ៎ដល់តែហោះឲ្យតែមានលេខទូរស័ព្ទកន្លែងហាងគេកន្លែងគេហ្នឹងគេដកមកដល់ផ្ទះហ្មងបងប្អូនស្រួលណាស់បាទដល់ពេលបងប្អូនរស់នៅស្រុកគេដូចប្រាក់យាយខ្ញុំអញ្ចឹងគាត់ថាគាត់ចេះធ្វើច្រើនមុខចោះជួនកាលទៅអាខ្លះគាត់មិនសូវចេះធ្វើមែនតែគាត់ចង់ញ៉ាំមកឲ្យបងប្អូនអញ្ចឹងទៅតែខំប្រឹងរៀនធ្វើឆ្ងាញ់មិនឆ្ងាញ់គឺតាមហ្នឹងទៅបាទជួនកាលយើងមានលុយហើយយើងពិបាកនឹងរកញ៉ាំទៀតបាទនៅស្រុកគេជួនកាលទៅមានបន្លែនេះខ្វះបន្លែនោះជួនកាលមានអត់គ្រប់គ្រឿងបាទវាអត់ដូចនៅស្រុកខ្មែរយើងទេបងប្អូនអើយបា
bà tha chỉ vật nơi sập ní được phải gì nhưng vậy chăng bà tha dương máu to su kiểu sẽ đầm bay con tuổi tuổi cứ lọ và tai bữa sân chia con dương thùng thông rừng mùi có dương tập đi nhẹ rừng mùi ọt này tế bữa chăng rồi nơi sọc mai với có bị lọ đài và dạ bởi chỉ vật sao soi sọc rùa rùa là sụp rạp được dương minh lối á dương nơi sọc mai được dương minh sọc đây sọc chiên thầm đá được dương vậy chăng bông bông mà chẳng có ta ô mình tì bẹt ấy nơi sọc mai ở đôi thao quạt ập toàn chuyển lươn được ấy chẳng mắt nát rồi bạn nơi bà tê kê chứ mình tì bật chuyển lươn bánh tay bọn bọn tờ dô tha chùm ngứa xong khăn trên kê lưu ở rõm phơi chất này bà sốc bà chất dương sở bái chất dương ấy chùm ngứa dương tịt tuổi ấy dương ọt nghề như hề tay bà sân thì dương ọt sở bái chất dương stress cho đó dạ nó có chứ chùm ngứa mỗi đài có vì tờ tam năm đài stress nó có chứ chùm ngứa mỗi đài bọn bọn bà thừa dương ọt sợ bài chất, dùm tiết chiêm dương đá ọt là ọ, ọt sợ mạc nì và ca kết khu các bà nâng kết trởn về nực sợ cầm nát, nực bụng mai bông bà ôn nực mật phê ả rưu mũi ấy chẳng bông bà ôn, nực lãnh trọc đá lê nhằm ấy chẳng bông bà ôn bà Mình chưa rùa nâu tiên á, vì mà giam này nè vì mình làm này là ọt, mình làm này là cọc sống khăn dương cho chất Ôi là dương sợ bài chất bông bông à? Dạ, dương cho chất hay dương, đôi dương chân dễ thay dương từ rốt nơi cả lấy nóng dương mình sẽ đầy sọc chân á bởi rương tha, đôi dương dễ chân ti cả lấy nát, đôi ti cả lấy nát đây vì mình chụp nọt lõ, vì mình chụp lại cãi Đức bông bông khá có tha chất bơ nắc sọc cầm nát mấy cô mình tự lập từ rốt nơi bên tới chúng cá chỉ phía bắc quan nơi sọc mai quạt giáp quạt đất thang quạt từ nơi sọc mai với đang thưa càng nghĩ ấy bông bông đất thang từ sọc mai với ở sơn đồng bầu càng nghĩ bà quạt nước ấy tái ở quạt lọp từ với quạt đang đợi thưa ấy tái nơi sọc tiền đi cứ càng nghĩ sầm bầu ở tây dương phủ cài bà ở chợ đất thang vì đò đợi cả càng nghĩ sầm bầu chống phủ thà ô và thay ngọc ruộng bông bông bà mẹ mình đang càng nghĩ mình quạt đây quạt thằng cầm răng bông bông bà ទៅតាឥឡូវថ្មីថ្មីមករយៈពេលក្រោយនេះសេដ្ឋកិច្ចអាមេរិកប្រែប្រួលរៀងបងប្អូនខ្លះក៏មានការ lay off ច្រើនការងារបាត់បង់ច្រើនឬមួយអីចឹងបងប្អូនបាទក៏ប៉ុន្តែរដ្ឋគេនៅតែជួយដូចគ្នាដែរបងប្អូនបាទតែថាពេលយើងធ្វើការយូរឆ្នាំទៅគេកាត់យើងអីចឹងដល់ពេលយើង lay off រដ្ឋគេជួយយើងតាមនឹងចឹងទៅបាទបន្តិចបន្តួចតាមប្រាក់ខែតាមជីវភាពដូចថាយើងការងារយើងបានតម្លៃមកណីមកទេបងប្អូនបាទបងនិយាយចឹងបើត្រូវម្យ៉ាងហើយរត់គេជួយវិញប៉ុន្តែបើយើងគិតទៅការចំណាយទៅបីរត់ជួយតែយើងចំណាយឲ្យគ្រប់ដែរអញ្ចឹងយើងត្រូវទៅរកការងារធ្វើតដែរទេបាទទោះបីគេជួយយើងបានតិចតួចធម្មតាដូចយើងធ្វើការបាន 100% តែដល់ពេលយើង lay off ឬក៏ដូចចង់រកគេនេះចឹងយើងបានតែប្រហែល%ដែលគេឲ្យនៅចំនួនដែលយើងធ្វើការហ្នឹងឯងអញ្ចឹងបងប្អូនដឹងថាយើងរស់នៅស្រុកអាមេរិកយើងចំណាយច្រើនតែឡាន insurance និយាយរំច្រើនហ្មងដល់អញ្ចឹងបើយើងចំណោបានតែប៉ុណ្្នឹងយើងបោះអត់គ្រប់ឯងអញ្ចឹងយើងត្រូវតែព្យាយាមរកការងារធ្វើតែទេសំខាន់มันគិតថាយើងស៊ីលុយគេស្រួលទេបងប្អូននិយាយចេះហើយបងប្អូនដឹងហើយនៅខាងរដ្ឋ Massachusetts ខ្ញុំធ្វើការនៅតែខាង Massachusetts ទេខ្ញុំនៅ New Hampshire មែននៅខាង Massachusetts ពេលដែលបងប្អូនដែរអមគេគិតតាមភាគរយឲ្យយើងនៃប្រាក់ដូចថាយើងធ្លាប់ធ្វើការបានមិនអីមិនអញ្ចឹងបងប្អូនតែនៅខាងរដ្ឋខ្ញុំ New Hampshire វិញມັນខ្វល់បងប្អូនធ្វើការខាង engineer ឬមួយក៏រត់កាត់មិនអីមិនធ្វើមិនទេអត់ខ្វល់ទេសំខាន់គឺថាពេលបងប្អូន lay off គឺទទួលបានដូចថាតែ400ដុល្លារឬមួយអីចឹងអានឹងតាមខ្ញុំឮតាមគេប្រាប់ខ្ញុំណាបាទហើយនឹង search តាម Google បងប្អូនបាទអញ្ចឹងរដ្ឋនីមួយៗក៏ខុសគ្នាតាមនឹងដែរបងប្អូនបាទកុំឲ្យកថាងឲ្យតាគេអី lay off ឬអត់ការងារធ្វើរត់គេជួយរត់គេជួយមែនអញ្ចឹងឯងបងប្អូនបាទតាមរត់ទៀតមែនឲ្យតាអាមេរិកគឺថាដូចគ្នាទាំងអស់ឯងបងប្អូនបាទណាញ់ញោមបងប្អូនអត់ដាក់ទឹកតែអូនណាតែទឹកការអូខេអញ្ចឹងដូចថាអត់មានអីទៅបង្ហាញបងប្អូនច្រើនទេបាទអញ្ចឹងអរគុណទៅដល់បងប្អូនអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទអញ្ចឹងយើងខ្ញុំទាំងពីរនាក់សូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ